ផ្អើលមន់ព្រៃមន់ព្រៃផ្អើលមន់ព្រៃនេះឯងផ្អើលខ្ញុំឬក៏ខ្ញុំផ្អើលនេះឯងនេះឯងផ្អើលខ្ញុំឬក៏ខ្ញុំផ្អើលនេះឯងផ្អើលខ្ញុំឬក៏ផ្អើលអ្នកឯងផ្អើលខ្ញុំឬក៏ខ្ញុំផ្អើលអ្នកឯងអ្នកឯងខ្លាចខ្ញុំឬក៏ខ្ញុំខ្លាចអ្នកឯងចិត្តនៅក្នុងប្រទេសកាណាដាយើងខ្ញុំនេះបានតែប៉ុណ្ណឹងមានតែប៉ុណ្ណឹងមានមន់មួយបានមន់មួយវាយមន់ចងជើងវាយដូណាត់វាយទៅតាមតែពងម្ដាយវាសិនវាយមន់ចងជើងវាយទៅតាមតែពងម្ដាយវាសិនវាយដូណាត់វាយមន់ចងជើង